Alhamdulillah ya Rabbil Alamin wassalatu wassalamu ala rasulihil karim Nabiyyina wa habibina wa maulana Muhammad sallallahu alaihi wasallam amma ba'd assalamualaikum warahmatullahi wabarakatuh Alhamdulillah បងប្អូនទាំងអស់ជាទីស្រឡាញ់វិលមកជួបគ្នាម្ដងទៀតជាមួយនឹងចំណេះដឹងខ្លីៗអំពីសាសនាអ៊ីស្លាមរបស់យើងនៅមានការផ្សាយនៅក្នុងទំព័រ page Facebook របស់សមាគមសប្បុរសបញ្ញវន្តអ៊ីស្លាមកម្ពុជា Alhamdulillah ថ្ងៃនេះ យើងមានប្រធានបទថ្មីមួយទៀតដើម្បីចង់ចែកជូនទៅកាន់បងប្អូនអ៊ីស្លាមរបស់យើងទាំងអស់គ្នាប្រធានបទរបស់យើងថ្ងៃនេះគឺរាល់អ្នកអ៊ីស្លាមទាំងអស់រាល់មនុស្សទាំងអស់គឺតែងតែមានអ៊ីប្លីសឆៃតានគឺនៅជាមួយរាល់បុគ្គលទាំងអស់តែងតែមានអ៊ីប្លីសឆៃតានគឺនៅជាមួយយើងអល់ហាំឌុលីឡាបងប្អូនទាំងអស់ជាទីស្រឡាញ់ហាឌីស របស់អាអ៊ីសាដែលមានរាយការណ៍ដោយរីវ៉ាយ៉ាត់អ៊ីម៉ាមមូស្លីមអាអ៊ីសាដែលជាអ៊ុំមុលមុមីនីនឧត្តមភរិយារបស់នប៊ីយើងមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំនៅថ្ងៃមួយនៅពេលយប់នប៊ីយើងមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំបានចាកចេញពីផ្ទះរបស់អាអ៊ីសាបានចេញពីផ្ទះចាកចេញពីអាអ៊ីសាហើយនាងមានអារម្មណ៍អន់ចិត្តមានអារម្មណ៍ច្រណែននៅពេលដែលនប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំចាកចេញពីផ្ទះរបស់នាងនៅពេលយប់នោះអាអ៊ីសាគាត់មានអារម្មណ៍អន់ចិត្តច្រណែនទៅចំពោះនប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំនៅពេលនោះអាអ៊ីសាគាត់បានចេញទៅតាមនប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំដើរទៅតាមក្រោយនៅពេលដែលអាអ៊ីសាទៅដល់នប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំនៅពេលដែលគាត់ឃើញនប៊ីហើយគាត់ មានអារម្មណ៍រន្ធត់ចិត្តរំជួលក្នុងចិត្តយើងអត់ដឹងថាមានរឿងអីកើតឡើងទេប៉ុន្តែនៅពេលដែលអាអ៊ីសាគាត់ឃើញនប៊ីហើយគាត់មានអារម្មណ៍រំជួលក្នុងចិត្តនប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំគាត់បានប្រសាសន៍ថាអាអ៊ីសាតើអ្នកមិនហើយតើអ្នកមានអារម្មណ៍ ច្រណែននឹងខ្ញុំមែនទេតើអ្នកមានអារម្មណ៍អន់ចិត្តនឹងខ្ញុំមែនទេនៅពេលនោះអាអ៊ីសាគាត់បានឆ្លើយទៅកាន់រ៉ាស៊ូលឡោះសាឡឡោះអាឡៃហ៊ីវ៉ាសាឡាំថាយ៉ារ៉ាស៊ូលឡោះតើស្ត្រីដូចខ្ញុំមិនគួរមានអារម្មណ៍ច្រណែនទៅចំពោះប្តីដូចអ្នកនោះអញ្ចឹងបានន័យថាអាអ៊ីសាគាត់កំពុងតែច្រណែនទៅចំពោះនប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំ នៅពេលនោះនប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំគាត់បានប្រសាសន៍ថាម៉េច Faqala ma laki ya Aisha ughirti បន្ទាប់មករ៉ាស៊ូលឡោះសាឡឡោះអាឡៃហ៊ីវ៉ាសាឡាំក៏បានប្រសាសន៍ថាវាគឺជាសៃតានរបស់អ្នកដែលបានមករកអ្នកនៅពេលដែលអាអ៊ីសាមានអារម្មណ៍ច្រណែននៅពេលដែលអាអ៊ីសាមានអារម្មណ៍អន់ចិត្តនោះមានអារម្មណ៍មិនល្អនោះនប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំបានមានប្រសាសន៍ថា សៃតានបានមករកអ្នកសៃតាននៅជាមួយអ្នកពីព្រោះទង្វើអវិជ្ជមាននៅក្នុងចិត្តរបស់អ្នកវាគឺជាសៃតាននប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាំបានប្រាប់ទៅកាន់អាអ៊ីសាយ៉ាងដូចនេះថានៅពេលនោះ Faqultu wa mali la yagharu mithli ala mithlika នៅពេលនោះអាអ៊ីសាគាត់បាននិយាយទៅកាន់រ៉ាស៊ូលឡោះសាឡឡោះអាឡៃហ៊ីវ៉ាសាឡាំថា អូរ៉ាស៊ូលឡោះតើសៃតានវានៅជាមួយខ្ញុំមែនទេនៅពេលនោះរ៉ាស៊ូលឡោះសាឡឡោះអាឡៃហ៊ីវ៉ាសាឡាំបានឆ្លើយថាណាមគឺសៃតាននៅជាមួយអ្នកអាអ៊ីសាគាត់បានសួរទៅកាន់រ៉ាស៊ូលឡោះសាឡឡោះអាឡៃហ៊ីវ៉ាសាឡាំទៀតថាតើមនុស្សទាំងអស់គុលមូស្លីមគុលអ៊ីនសាន មនុស្សទាំងអស់នោះគឺសៃតាននៅជាមួយនឹងពួកគេមែនទេបកលរ៉ាស៊ូលឡោះសាឡឡោះអាឡៃហ៊ីវ៉ាសាឡាំណាមរ៉ាស៊ូលឡោះសាឡឡោះអាឡៃហ៊ីវ៉ាសាឡាំបានឆ្លើយថាពិតមែនហើយគ្រប់មនុស្សទាំងអស់គឺមានសៃតាននៅជាមួយគ្រប់មនុស្សទាំងអស់គឺមានសៃតាននៅជាមួយពីព្រោះសៃតានវាធ្វើឲ្យមនុស្សខឹងសៃតានវាធ្វើឲ្យមនុស្សចំណែនឈ្នានីគ្នា សៃតានវាធ្វើឲ្យមនុស្សគិតអវិជ្ជមានទៅចំពោះបងប្អូនអ៊ីស្លាមរបស់វា អ
នេះគឺជាទង្វើរបស់សៃតាននៅពេលនោះអាអ៊ីសាគាត់បានសួរបន្តទៀតថាយ៉ារ៉ាស៊ូលឡោះតើសៃតាននៅជាមួយនឹងរ៉ាស៊ូលឡោះដែរឬទេចុះបើរ៉ាស៊ូលឡោះថាគ្រប់មនុស្សទាំងអស់គឺសៃតាននៅជាមួយចុះរ៉ាស៊ូលឡោះសៃតាននៅជាមួយនឹងរ៉ាស៊ូលឡោះដែរឬទេفقال نعم رسول الله صلى الله عليه وسلم បានចែកថា نعم សៃតានគឺនៅជាមួយខ្ញុំប៉ុន្តែ ولكنني ប៉ុន្តែខ្ញុំ ولكن ربي أعانني عليه حتى أسلم ពីព្រោះ ولكن ربي ប៉ុន្តែម្ចាស់របស់ខ្ញុំ أعانني គឺបានជួយខ្ញុំប្រឆាំងនឹងគេហើយដូច្នេះខ្ញុំមានសុវត្ថិភាពខ្ញុំបានស្លាមាត់អំពីការយាយីរបស់សៃតានអល់ហាំឌូលីឡាបងប្អូនទាំងអស់ជាទីស្រឡាញ់គ្រប់មនុស្សទាំងអស់គឺសុទ្ធតែមានសៃតាននៅជាមួយសូម្បីតែនប៊ីមូហាម៉ាត់ សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមក៏មានសៃតាននៅជាមួយដែរប៉ុន្តែនប៊ីមូហាម៉ាត់ សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមត្រូវបានអល់ឡោះការពារអល់ឡោះជួយគាត់ឲ្យគាត់បានមានសុវត្ថិភាពឲ្យគាត់បានស្លាមាត់អំពីការយាយីរបស់សៃតានចោះយើងដែលជាអ៊ុម៉ាត់អាខិរហ្សាម៉ានរបស់នប៊ីមូហាម៉ាត់ សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមដែលមានអ៊ីម៉ានខ្សោយតើយើងត្រូវធ្វើបាត់ណានៅពេលដែលអ៊ីប្លីសសៃតានវានៅជាមួយយើងដឹងហើយថាទង្វើរបស់អ៊ីប្លីសសៃតានគឺវាធ្វើឲ្យយើងឡាឡៃវាធ្វើឲ្យយើងភ្លេចការហ្ស៊ីគិរទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាវាធ្វើឲ្យយើងមានគំនិតអវិជ្ជមានទៅចំពោះបងប្អូនអ៊ីស្លាមរបស់យើងទង្វើរបស់សៃតានវាធ្វើឲ្យយើងពិបាកចិត្តទង្វើរបស់សៃតានវាធ្វើឲ្យយើងគិតថាល្អទៅជាអាក្រក់គិតថាអាក្រក់ទៅជាល្អប៉ុន្តែយើងដែលជាអ្នកអ៊ីស្លាមយើងបានរៀនយើងបានដឹងអំពីវិធីសាស្ត្រដែលនប៊ីមូហាម៉ាត់ សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមបានបង្រៀនមកកាន់យើងទាំងអស់គ្នាអំពីទង្វើដែលយើងអាចការពារខ្លួនយើងអំពីសៃតានសូម្បីតែអាអ៊ីសាដែលជាប្រពន្ធរបស់នប៊ីមូហាម៉ាត់ សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមក៏មានអ៊ីប្លីសសៃតាននៅជាមួយគាត់ដែរគាត់មានអារម្មណ៍ចំណែនពិបាកចិត្តអន់ចិត្តនេះសុទ្ធតែជាទង្វើរបស់សៃតានដូច្នេះដើម្បីយើងការពារខ្លួនយើងអំពីសៃតាន فاستعذ بالله ចូលយើងសូមជ្រកកោននឹងអល់ឡោះស៊ុបហានាហ៊ូវតាអាឡាមីនសៃតានរ៉ាជីមអំពីសៃតានសូមពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាអោឌុប៊ីឡាហ៊ីមីនសៃតានរ៉ាជីមសូមពីអល់ឡោះជ្រកកោនជាមួយនឹងអល់ឡោះដើម្បីការពារខ្លួនយើងអំពីសៃតានបញ្ច្រានការសូត្រហ្ស៊ីគិរទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាអាយ៉ាតុលកុរស៊ីដើម្បីបណ្ដេញសៃតានចេញអំពីខ្លួនរបស់យើងចេញអំពីការយាយីរបស់សៃតានបណ្ដេញសៃតានចេញអំពីដួងចិត្តរបស់យើងអល់ហាំឌូលីឡាបងប្អូនទាំងអស់ជាទីស្រឡាញ់នេះគឺជាហាឌីសរបស់នប៊ីមូហាម៉ាត់ សល្លឡោះអាឡៃហ៊ីវ៉ាសល្លាមដែលមានរាយការណ៍ដោយអ៊ីម៉ាំមូស្លីមចូលយើងបង្កើនការរីកទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាជ្រកកោននឹងអល់ឡោះស៊ុបហានាហ៊ូវតាអាឡាការពារអំពីសៃតានពីព្រោះសៃតានវាអាចធ្វើឲ្យយើងគ្រោះថ្នាក់សៃតានវាធ្វើឲ្យយើងធ្លាក់នៅក្នុងប្រកាសដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាស្អប់សៃតានវាអាចធ្វើឲ្យយើងធ្វើម៉ាក់ស៊ីយ៉ាទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាអល់ហាំឌូលីឡាបងប្អូនទាំងអស់ជាទីស្រឡាញ់សារមួយនេះគឺចង់ដាស់រំលឹកទៅកាន់បងប្អូនអ៊ីស្លាមរបស់យើងដើម្បីឲ្យយើងបង្កើននៅការហ្ស៊ីគិរទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាفاذكروني اذكركم واشكروا لي ولا تكفرون សង្ឃឹមថាប្រធានបទមួយនេះនឹងជាប្រយោជន៍ទៅកាន់បងប្អូនអ៊ីស្លាមរបស់យើងហើយបើសិនជាបងប្អូនអ៊ីស្លាមរបស់យើងពេញចិត្តកុំភ្លេចចែករំលែកនៅសារមួយនេះទៅកាន់បងប្អូនអ៊ីស្លាមដទៃទៀតឲ្យគាត់បន្តមកតឹងឲ្យគាត់ទទួលបាននៅចំណេះដឹងមួយនេះនោះយើងអ្នកដែលចែករំលែកនោះនឹងទទួលបានផលបុណ្យពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាហើយសូមបញ្ចប់ដោយបិលឡាហ៊ីតៅហ្វីក Walhidayah. Assalamualaikum warahmatullahi wabarakatuh.